សំបូជាដំរីមួយក្បាលដែលធ្លាប់ជាតារាដ៏មានប្រជាប្រិយភាពកាលពី2ទសវត្សរ៍មុននេះនឹងបានដឹកភ្ញៀវទេសចរជុំវិញវត្តភ្នំឥឡូវនេះក្នុងវ័យ50ឆ្នាំដំរីញីមួយក្បាលនេះនៅទីបំផុតត្រូវវិលត្រឡប់ទៅព្រៃនៃប្រទេសកម្ពុជាវិញដោយសារតែម្ចាស់ជំនួយដ៏សប្បុរសពលគឺ USAID និងមូលនិធិ Abrahamតាំងពីអាយុគាត់អាយុ8ឆ្នាំហ្នឹងខ្ញុំមិនបានកត់ត្រាថាថ្ងៃណាឆ្នាំណាតែអាយុគាត់8ឆ្នាំហ្នឹងគាត់បានឈប់នៅក្នុងព្រៃព្រោះចាប់លពុកខ្ញុំគាត់តាក់មកបានហើយរហូតសម្បូរនឹងនៅជាមួយខ្ញុំដល់សប្តាហ៍ថ្ងៃហ្នឹងតែបែកគ្នាប៉ុលពតតែខ្ញុំមានច្រើនមាន5នោះបាទប៉ុលពតយកទៅសម្លាប់ចោលអស់4នៅសម្បូរនឹងមួយតែសម្បូរនឹងក៏គេកាប់ធ្វើបាបដែរជើងនោះជើងក្រោយហ្នឹងឆ្នាំពពាលគេកាប់វាយធ្វើបាបហើយហ្នឹងតែថាឲ្យមានភ្ញៀវទេសចរអីដឹកដៀវអីច្រើនដូចសពថ្ងៃនៅទីក្រុងភ្នំពេញមានភ្ញៀវមានអីមកហូហែតូរីអីចឹងអត់ទេអត់មានទេយើងដែលមានភ្ញៀវច្រើនហ្នឹងមានត្រឹមអ៊ុនតាក់តែគ្រាន់តែថាខ្ញុំនឹកឃើញថាអញ្ចេះដែរបានជាខ្ញុំមិនសូវជាណាស់ណាណាត្រង់ថាខ្ញុំរយៈពេលបើសុខភាពខ្ញុំល្អខ្ញុំអាចទៅមួយខែ2ដងយើងបានចាប់ដើមគិតអំពីដំណើរការដ៏វែងមួយដើម្បីដឹកដំរីមួយក្បាលនេះមកទីនេះបន្ទាប់មកយើងបង្ហាត់ដំរីនេះអស់រយៈពេល1សប្តាហ៍កន្លងមកដើម្បីឲ្យវាចូលនិងចេញពីកុងតេន័រមួយដោយធ្វើឲ្យកុងតេន័រមួយនេះក្លាយជាកន្លែងផ្ដល់ចំណីសម្រាប់ដំរីនេះកាលពីថ្ងៃសៅរ៍កន្លងទៅនេះយើងបានបញ្ជូនដំរីមកក្នុងកុងតេន័របិទទ្វារចាក់សោនិងចាប់ផ្ដើមដឹកចេញរយៈពេល5ថ្ងៃកន្លងមកនេះគឺជាការផ្សងព្រេងជាក់ស្ដែងមួយក្នុងការព្យាយាមនាំដំរីមកទីនេះប្រសិនបើដំរីនៅក្មេងអ្នកអាចធ្វើដំណើរបានវែងឆ្ងាយជាងនេះបន្តិចទៀតនឹងរហ័សជាងនេះបន្តិចប៉ុន្តែសម្បូរជាដំរីចាស់មួយនិងឈឺជើងទៀតផងដូច្នេះយើងត្រូវសម្រាកមួយយប់នៅត្បូងឃ្មុំនិងយប់ទី2នៅកែវសីមាហើយការឈប់សម្រាកនេះបានទាក់ទាញការយកចិត្តទុកដាក់ជាខ្លាំងនៅពេលដែលសម្បូរបានសម្រាកនិងបាត់ភាពនឿយហត់ដោយសារតែដំណើរដ៏វែងឆ្ងាយនេះយើងបានឃើញថានៅពេលបន្តដំណើរលើកទី2និងលើកទី3សម្បូរនេះចាប់ផ្ដើមរៀនពីការធ្វើដំណើរតាមរថយន្តនិងជិះរថយន្តនេះបានងាយស្រួលជាងមុនច្រើនច្បាក់វានៅណាក្រោយបានធ្វើដំណើរយ៉ាងឆ្ងាយពិធីមួយត្រូវបានរៀបចំឡើងដើម្បីស្វាគមន៍សម្បូរដែលបានមកដល់គម្រោងព្រៃជ្រលងដំរីនៅក្នុងខេត្តមណ្ឌលគិរីភ្លាមនោះនាងបានសម្លឹងមើលព្រៃកំណើតនិងទោះបីជាមានការផ្ដល់ផ្លែឈើយ៉ាងឆ្ងាញ់មួយគំនរក៏ដោយសម្បូរបានបង្ហាញយ៉ាងច្បាស់ថានាងមានចំណាប់អារម្មណ៍យ៉ាងខ្លាំងជាងនៅលើក្លិនព្រៃដែលស្ថិតនៅជុំវិញសម្បូរមកដល់ទីនេះគាត់នឹងសប្បាយចិត្តគាត់នឹងចូលចិត្តជាមួយនឹងស្មៅគាត់ចូលចិត្តជាមួយនឹងឫស្សីគាត់ចូលចិត្តជាមួយនឹងចេកហើយគាត់អត់មានបារម្ភអីទេហើយខ្ញុំក៏សប្បាយចិត្តដែរខ្ញុំនឹកឃើញថាខ្ញុំយកសម្បូរមកទីនេះគឺកន្លែងព្រៃរបស់គាត់ធ្លាប់រស់នៅដូចពីដើមដូចពីគាត់នៅក្មេងដំរីមិនមែនជាសត្វស្រុកឡើយវាជាសត្វព្រៃដូច្នេះអ្វីដែលយើងកំពុងតែធ្វើនៅទីនេះគឺធានាថាសត្វដំរីមិនស្ថិតនៅក្នុងការបង្ខាំងឲ្យធ្វើពលកម្មឡើយទោះបីស្ថិតនៅក្នុងការបង្ខាំងក៏ដោយដូច្នេះដើម្បីយកសត្វដំរីចេញពីភ្ញៀវទេសចរនិងចេញពីស្ថានភាពអាក្រក់ពីការកាប់ឈើនិងធ្វើឲ្យពួកគេត្រឡប់មករស់នៅដូចជាសត្វដំរីក្នុងធម្មជាតិឡើងវិញនៅពេលនេះយើងបានបញ្ជូនសម្បូរមកដល់គោលដៅនិងទុកសម្បូរឲ្យស៊ីអាហារច្រើនតាមតម្រូវការនៅទីនេះគឺយើងផ្ដល់អាហារនិងទឹកបរិបូរណ៍បន្ទាប់មកបន្តិចម្ដងយើងនឹងឃើញថាអិរិយាបថធម្មជាតិនឹងកើតមានឡើងវិញដោយសារតែបរិស្ថាននេះសមស្របបំផុតសម្រាប់សត្វដំរី
ក្រោយពីនេះយើងនឹងចាប់ផ្ដើមបញ្ជូនសម្បូរទៅជួបជាមួយសត្វដំរីដទៃទៀតសម្បូរគឺជាដំរីមួយក្បាលដែលមានឈ្មោះល្បីល្បាញជាបង្គួរប្រជាជនជាច្រើនលានអ្នកនៅកម្ពុជាស្គាល់សម្បូរដោយសារតែពួកគេធ្លាប់បានឃើញសម្បូរនៅភ្នំពេញហើយនោះជាមូលហេតុដែលជាការផ្សារភ្ជាប់រវាងដំរីមួយក្បាលដ៏ល្បីល្បាញនេះជាមួយដំរីជាច្រើនរយក្បាលដែលស្ថិតនៅក្នុងព្រៃវាមានសារៈសំខាន់ដោយសារតែយើងបានធ្វើឲ្យមនុស្សទាំងឡាយមើលឃើញច្បាស់ថាប្រសិនបើអ្នកចង់មានសត្វដំរីទៅអនាគតអ្នកត្រូវតែរក្សាទុកនិងការពារព្រៃនេះ